ជីវធុសក្តិសិទ្ធិប្រកបសំប្រកបដោយសុខាអស់លោកអ្នកស្ដាប់ផងទាំងឡាយសំសុខសុបាយដូចក្តីប្រាថ្នាតាមផលិតកម្មសាយុនរាជាងតឯងអត់មានអ្នកវិភាក្សាខ្ញុំតងការនិទានស្ដី